ដល់ខែតរេនហើយអញ្ចឹងកុំឲ្យខាតពេលទិញតរេនញ៉ាំម្ដងដែរតាមពិតមករយៈពេលដែលគាត់មកនេះគឺផ្ទះខ្ញុំតរេនរហូតហ្មងតែដល់ពេលថ្ងៃហ្នឹងទៅដល់ខេត្តកំពង់ចាមហើយគាត់នៅឃ្លានតរេនទៀតហើយអត់បងអង្គយូរទេដោយសារតែគាត់ចង់ហូបតរេនគាត់ថាចង់មានគេទិញតរេនឲ្យញ៉ាំអញ្ចឹងហើយអញ្ចឹងក៏ខ្ញុំនេះមានលុយ7 80,000ដែរក៏ទៅទិញតរេនប្រហែលលុយតែហ្មងទៅហើយតរេនមួយហ្នឹងគឺតម្លៃវាដូចជាមើលតរេនហ្នឹង1គីឡូដូចជា3គីឡូមួយខាំអញ្ចឹងបើយើងគិតជាលុយ7 80,000ដែរក្នុង1គីឡូហ្នឹងមួយផ្លែហ្នឹងគឺធំមែនតើហើយគ្នា3នាក់ហើយញ៉ាំអត់ចង់អស់ទេ4នាក់ហើយតរេនមួយផ្លែហ្នឹងហើយគាត់ថាតរេនហ្នឹងតរេនបែកលូងហើយខ្ញុំក៏មិនចេះមើលថាអាណាតរេនបែកលូងអាណាមិនបែកលូងណាខ្ញុំក៏មិនដឹងដែរតែសួរគាត់បានគាត់ប្រាប់ថាតរេនបែកលូងគេមើលអញ្ចេះតរេនធម្មតាគឺវ៉ាន់ថងអីតរេនវ៉ាន់ថងតរេនអីហ្នឹងគឺគេមើលអញ្ចេះអញ្ចេះខ្ញុំក៏មិនដឹងដែរតែគាត់ថាខ្ញុំមើលឃើញអាណាល្អអាណាឆ្ងាញ់តាមតាអ្នកលក់ទេមិនចេះមើលតរេនមើលអីគេទេតែបើសិនខ្ញុំទិញអាហ្នឹងទៅគឺឆ្ងាញ់របស់គេមែនតាហើយខ្សែវាក្លោដែរគាត់ថាទុំដមមហូបហ្មងអាតរេនហ្នឹងហើយខ្ញុំសួរគាត់ដែរថាបងទិញឲ្យមែនបើតាអាណាញ៉ៃបងញ៉ាំអត់គាត់ថាអត់ដឹងអីចាំមើលសិនហើយដល់ពេលខ្ញុំនេះក៏រៀងភ័យបុកពោះដែរខ្លាចយើងទិញឲ្យគេហើយគេអត់ឲ្យយើងញ៉ាំមកពេលហ្នឹងរៀងភ័យដែរព្រោះយើងចង់ញ៉ាំតរេនដែរតែយើងអត់ហ៊ានមាត់អញ្ចឹងយើងសុខចិត្តទិញទៅគាត់ថាទិញទៅបានញ៉ាំទាំងអស់គ្នាហើយដល់ពេលគាត់ទិញទៅមានណាទៅដល់កន្លែងមួយគឺគាត់មិនចិត្តអក្រក់ទេគាត់ឲ្យយើងញ៉ាំដែរហ្នឹងនេះកន្លែងហ្នឹងខ្ញុំសួរគាត់បញ្ជាក់ថាឲ្យបងញ៉ាំអត់ហើយគាត់ថាអត់អីទេហើយទៅក៏យើងសម្រេចចិត្តថាយកអា1 3គីឡូមួយខាំហ្នឹងទៅហើយគិតជាលុយទៅគឺជិត100,000 7 80,000ដែរប៉ុន្តែអត់អីទេអានេះយើងភ័យឲ្យគាត់ដោយសារថាគាត់ចង់ញ៉ាំតរេនញ៉ាំប៉ុណ្ណឹងហើយគាត់ថាញ៉ាំអត់តឆ្អែតទៀតដោយសារថាគាត់ទៅវិញបាត់ហើយបើមិននេះគាត់នៅនឹងទៀតខ្ញុំទិញតរេនឲ្យគាត់ញ៉ាំឲ្យឆ្អែតមានន័យថាឲ្យបាក់នឹងតរេនហ្មងឃើញតរេនស្អប់តរេនហ្មងតែចៃដានអីគាត់ទៅវិញបាត់ទៅដល់ពេលយើងចាំមើលគាត់មកវិញអាពេលគាត់មកវិញហ្នឹងដឹងបានទិញញ៉ាំនឹងអត់ដឹងគាត់មកខែតរេនទៀតអត់ដឹងអត់ចាំមើលសិនអានេះសន្យាក្នុងវីដេអូសិនហើយបើមកពេលនោះអត់មានខែតរេនក៏អត់ដឹងទិញអីញ៉ាំដែរបើមកទៅចាំពេលអត់លុយក៏មិនដឹងទិញអីឲ្យដែរចាំមើលសិនចាំមើលដល់ពេលហ្នឹងថាមានលុយទិញតរេនគាត់ញ៉ាំអត់ប៉ុន្តែដោយលើកហ្នឹងយើងចង់ទិញតរេនគាត់ញ៉ាំដោយលើកហ្នឹងអាហ្នឹងមែននិយាយថាទិញតរេនមួយហ្នឹងហើយនិយាយណាអត់ទេគឺមែនថាខែតរេនហើយហើយគេ trending នៅក្នុង Facebook ច្រើនមែនតាំងបើគេឆ្លាញ់យើងគេទិញតរេនឲ្យយើងញ៉ាំហើយដល់ពេលអាហ្នឹងគឺទិញតរេនឲ្យញ៉ាំមែនអញ្ចឹងបងទិញតរេនឲ្យញ៉ាំមួយបាទតរេនមួយហ្នឹងធំណាតរេនហ្នឹងតរេនហ្នឹងធំមែនតើខ្ញុំចេះតែចង់ញ៉ាំតរេនណាតែខ្ញុំឲ្យហ៊ានញ៉ាំបើមាន2នាក់ទៅខ្ញុំចេះញ៉ាំហើយកុំឲ្យខាតបើយើងទិញមួយទៅញ៉ាំអត់អស់ទៅខាតអញ្ចឹងយើងទិញមានគ្នា2 3 4 5នាក់ទៅទិញមួយធំទៅវាអត់ខាតយើងញ៉ាំបានញ៉ាំរបស់គ្នាអញ្ចឹងណាកាឡាទៅគូតគូតគូតវាអូអានេះគូតស្រួយហ៎ទៅគូតខ្ញុំស្រួយដែរអត់អីថងពិតគេដឹងតរេនវ៉ាន់ថងមិនវ៉ាន់ថងខ្ញុំលឺអ្នកលក់ថាគេមើលគូតវាបើសិនជាគូតវាស្រួយអានឹងវ៉ាន់ថងហើយពួកអីឆ្ងាញ់ហើយបើគេថាអាគូតអត់ស្រួយនឹងខ្ញុំមិនដឹងថាតរេនស្អីគេទេខ្ញុំក៏មិនស្គាល់ដែរតរេនស្រួយមិនស្រួយមិនឆ្ងាញ់មិនឆ្ងាញ់មិនដឹងមិនទេតែប៉ិតខ្ញុំតរេនមិនក៏ខ្ញុំញ៉ាំបានដែរតែប៉ិតខ្ញុំឥឡូវនឹងកំពុង avoid over នឹងចង់ញ៉ាំតរេនទៀតដែរប៉ុន្តែអត់ហ៊ានញ៉ាំខ្វះលុយអញ្ចឹងចាំមើលកាលណាមានលុយទិញតរេនញ៉ាំម្ដងទៀតហើយមើលតែសាច់ទៅក៏ដឹងដែរសាច់គឺណែនក្តន់មែនទែនល្មមញ៉ាំវាមិនស្អិតដៃពេកក៏វាមិនខ្ចីពេកមិនជប់ជ្រប់ពេកមកល្មមហ្មងតរេនកាលហ្នឹងម្ដងកាលហ្នឹងឯងនៅតែចាំរសជាតិតរេនហ្នឹងអត់តាន់បាត់ឡើយឯងតរេនហ្នឹងគឺតរេនឆ្ងាញ់គឺគេថាវ៉ាន់ថងមែនដោយសារតែគូតវាស្រួយដោយសារតែខ្ញុំនិយាយដែរខ្ញុំថាវ៉ាន់ថងហ្នឹងមិនបានគេដឹងវ៉ាន់ថងបងអីគេមើលគូតវាតែគូតវាស្រួយគឺវាវ៉ាន់ថងហើយបើមិនស្រួយទេវាមិនមែនវ៉ាន់ថងឯងអញ្ចឹងបើគូតស្រួយមិនស្រួយខ្ញុំមិនដឹងថាវ៉ាន់អីទេខ្ញុំមិនស្គាល់ដែរអញ្ចឹងយើងក៏បានទូទាត់លុយកាក់ទៅអស់ប៉ុន្មានដូចជា 77,500 រៀល
ទរេនមួយផ្លែហ្នឹងហើយញ៉ាំ4នាក់ល្មមអត់មិនតិចពេកមិនច្រើនពេកបើសិនជាតា2នាក់កញ្ញាមិនអត់ដែរទរេនហ្នឹងទរេនប្រពន្ធហ្នឹងតា2នាក់កញ្ញាមិនអត់ដែរប៉ុន្តែដោយសារតែមានគ្នាច្រើនញ៉ាំអញ្ចឹងអត់អីទេអស់ល្មមហើយទរេនហ្នឹងឆ្ងាញ់ហើយនៅពេលដែលបានទរេនឲ្យឆ្ងាញ់ឆ្ងាញ់ចានឹកឃើញអ្នកទេះដែរតែមិនដឹងធ្វើម៉េចបើនៅឆ្ងាយពេកអញ្ចឹងចាំលើក្រោយយ៉ាំតិញឲ្យហើយអ្នកទេះធំទរេនហើយទរេនអត់មានទរេនហូបខ្នៅជំនួសទរេនក៏បានដែរឥឡូវអត់មានបញ្ហាអីទេវាស្តៀងស្តៀងគ្នាដែរទរេនហើយនឹងខ្នៅហ្នឹងតែគ្រាន់តែរសជាតិវាខុសគ្នាហើយតម្លៃក៏វាខុសគ្នាដែរថ្ងៃមុនទៅត្បូងឃ្មុំនិយាយឲ្យផ្លែខ្នៅមកមួយផ្លែដែរហើយតែញ៉ាំអស់មិនសាមញ្ញមិនសាមថ្ងៃនេះហ្នឹងអញ្ចឹងនេះអស់77,500រៀលមិនមែនថាអួតមានលុយច្រើនទេតែគ្រាន់ណាទរេនហ្នឹងអស់ប៉ុណ្ណឹងមែនមួយលុយគ្មានលុយ1រៀលនៅក្នុងកងអស់លុយឲ្យលេងហើយអត់ខ្លាចឲ្យបងប្អូនមើលទេណាសិតក្រហមទាំងអស់លុយសិតក្រហមអត់មានឃីវអីមួយក្រហមគឺសិតបាញ់ចេញហើយហើយបើឃីវបាញ់ចូលថ្ងៃមុនហ្នឹងឃីវបាញ់ចូលដែរឃីវ200ដល់ពេលអានមើលទៅគឺថាហ្នឹងលុយការប្រាក់200រៀលដាក់ចាំ2ឆ្នាំហើយបានប្រកាសប្រាក់200រៀលញ៉ាំឆ្អែតណាគេស្អាតណាគឺមិនក៏គេស្អាតដែរស្អាតគុណខ្ញុំស្អាតជាងតាទីអនសុំសុំកោការហើយមិនមកសតុបទៅតាតិចដល់នោះហាងនំខេកអឺនេះខេកឯងនេះខេកនឹងក្រោមខេកបាលើហ៎នេះដាក់ពេញឥឡូវអ្នកសែស៊ីទ្រេនដល់ហើយផោវីដេអូមកទ្រេនអាចខំផោចាស់ហើយស៊ីអស់ហ្នឹងដែរស៊ីទ្រេនទ្រេនបែបណា